នរណានឹងអូនចាណែណែអូតែជំរាបបងលោកនេះគឺបងជាដូនមួយអូនណាឆ្នាំខែពើវៃសូតស្នែលੂੰខ្សាយមិនគួរធ្វើឲ្យបងចង់ឈាមញយញឹមគ្មានណីរួងតែស្រីក្បត់ប្រីស្នាប្រងណាអូនស្គាល់ឬបងអូនពោបងរាប់ខ្លួនមិនព្រមកែឬចង់ប្រែពុកថ្មីពើវៃក្រែងអូនភ្ញាក់គំនិតកើតមកជាស្រីប្រសាប់ម៉ាយតាលេងឆ្ងាយចិត្តសងគំក៏អូនធ្វើអ្វីមាយាអូនស្រីបងសូមខ្មាំងតាលេងភ្លេចទាំងរួចខោប្តីថាស្រីមិនស្រួលខ្លួនឆ្នាំខែពើវៃសូតស្នែលੂੰខ្សាយមិនគួរធ្វើឲ្យបងចង់ឈាមញយញឹមគ្មានណីរួងតែស្រីបាត់ក្តីស្នាប្រងណាអូនស្គាល់គឺបងអូនពោបងរាប់ខ្លួនមិនព្រមកែឬចង់ប្រែពុកថ្មីរងៃក្បែរអូនប្រជាអូនណា
្រាំវេទនីបើវាយក្រែងអូនញ៉ាំងគុំនិតកើតមកជាស្រីត្រូវសប្បាយដើរលេងឆ្ងាយចិត្តសុំគាត់គាត់អូនធ្វើអ្វីមីអាយាអូនស្រីបងសុំខ្មាំងដើរលេងលិចផ្ទះរួចអោប្តីថាស្រីមិនស្រួលខ្លួន